ផ្អែលទៀតហើយមានទាំង PM ប៉ូលីសចរាចរណ៍និងមន្ត្រីពន្ធដារចោះសួរសុខទុក្ខបងប្អូនម្ចាស់កយុនតាមវាលស្រែ RA7 ស្ដែងចេញនៅភាពទាន់សម័យមហាជននៅលើបណ្ដាញសង្គមបានកំពុងមានការភ្ញាក់ផ្អើលនិងសម្ដែងការហួសចិត្តសឹងរោគពាកថ្លែងពុំចេញក្រោយពីបានឃើញរូបភាពប៉ុន្មានសន្លឹកទាំងនេះបង្ហាញសមត្ថកិច្ចមួយក្រុមមានទាំង PM ប៉ូលីសចរាចរណ៍និងមន្ត្រីពន្ធដារចុះទៅត្រួតពិនិត្យនិងធ្វើការផាកពិន័យម្ចាស់គោយន្តកែច្នៃដល់វាស្រែតែម្ដងដែលគ្រប់គ្នាពុំធ្លាប់ឃើញពីមុនមកសកម្មភាពដ៏មិនសមទំនងទាល់តែសោះនេះត្រូវបានប្រជាពលរដ្ឋថតផ្ទាល់និងរាយការណ៍ឲ្យដឹងថាបានកើតឡើងនៅភូមិភ្លាសង្កាត់សង់ក្រុងស្វាយរៀងប្រភពប្រជាពលរដ្ឋដដែលក៏បានបញ្ជាក់ឲ្យដឹងថាមន្ត្រីពន្ធដារនិងប៉ូលីសចរាចរណ៍ចុះទៅសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋតាមវាលស្រែនិងធ្វើការផាកពិន័យគោយន្តក្នុងមួយគ្រឿង20ម៉ឺនរៀលក្រោយពីបានឃើញរូបភាពដ៏ហួសចិត្តនេះហើយមហាជនអ្នកលេងបណ្ដាញសង្គមបាននាំគ្នាប្រលះចំចំបែបនេះថាចាប់លើផ្លូវជាតិគេថតពេកខំមកចាប់នៅវាលស្រែហើយនៅមានអ្នកថតផុសទៀតដើររកលុយពេញវាលពេញព្រៃតែម្ដងហើយនៅលើផ្លូវជាតិរកស៊ីលែងសូវបានចឹងហើយបានជានាំគ្នាទៅរកស៊ីនៅវាលស្រែម្ដងព្រោះគោយន្តនៅតែតាមវាលស្រែអត់ឡើងមកតាមផ្លូវជឿហើយខ្មែរអាចធ្វើបានតាក់តងរឿងផាកពិន័យគោយន្តកែច្នៃដ៏ចម្លែកនេះផងដែរប្រជាពលរដ្ឋដទៃទៀតក៏បានសួរថាច្បាប់ណាមាត្រាទីប៉ុន្មានចាប់គោយន្តកែច្នៃឲ្យបង់លុយប្លន់ស្រស់ស្រស់ពេចហើយលោកប៉ូលីសបើចឹងមែនធ្វើឈៀកធ្វើស្លាកលេខឲ្យគោយន្តទៅក្រាន់បើកចូលក្រុងប្រទេសថៃគេច្នៃធ្វើដឹកដំឡូងដឹកជីដឹកឪឡឹកគេថាមិនខុសច្បាប់ខុសច្បាប់តែខ្មែរយើងមួយហួសចិត្តខ្លាំងណាស់មិនបំរើរះបែជានាំគ្នាជន់រះថែមបើតាមប្រជាពលរដ្ឋប្រាប់តាមរយៈខមមិនគឺសកម្មភាពចុះផាកពីនេះបានធ្វើឡើងមិនមែនតែមួយភូមិទេគឺមានភូមិដតៃទៀតនៅក្នុងខេត្តស្វាយរៀងខណៈម្ចាស់គោយន្តខ្លះបានប្រាប់ថាចាប់គោយន្តខ្ញុំអស់50ម៉ឺនរៀលថ្ងៃមុនហើយគ្មានក្រដាស់មួយសន្លឹកខ្ញុំបាទឈ្មោះដាអស់50ដុល្លារគិតជាលុយខ្មែរ20ម៉ឺនរៀលច្អែតចិត្តណាស់20ម៉ឺនរៀលដឹកដីចិត្ត100គោយន្តទៅរួចខ្លួនសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ